នមោតាសៈភគវតោអរហតោសម្មាសម្ពុទ្ធាស នមោតាសៈភគវតោអរហតោសម្មាសម្ពុទ្ធាស នមោអរហតោសម្មាសម្ពុទ្ធាសារិកិរិយានមាសកាថ្វាយបង្គំនៃខ្ញុំព្រះដ៏មានព្រះភិអង្គនោះ ព្រះអង្គជាព្រះអរហន្តដ៏ប្រសើរ ទ្រង់ត្រាស់ដឹងនៅញយធម៌ទាំងពួងដោយប្រពៃចំពោះព្រះអង្គ ឥតមានណាប្រដៅព្រះអង្គឡើយ។ ឥតិបិសោភគវេអរហង្គ ព្រះដ៏មានព្រះភិអង្គនោះ ទ្រង់ព្រះនាមថាអរហង្គ ពលគឺកិលេស ព្រមទាំងវាសនា គឺកាយបយោគនិងវចីបយោគ សម្មាសម្ពុទ្ធោ ទ្រង់ព្រះនាមថាសម្មាសម្ពុទ្ធោ នៅមួយស្មើគ្មានបរិសតមសារថេ ព្រោះព្រះអង្គជាអ្នកទូនមាននៅបរោះដែលមានឧបនិស្ស័យគួរនឹងទូនមានបាន សាថាទេវមនុសាថាទេវមនុសានំ ព្រោះព្រះអង្គជាសាស្តាចារ្យនៃទេវតានិងមនុស្សទាំងឡាយ នៅចតុរារិយសាញ ហើយញ៉ាងអ្នកដតីឲ្យត្រាស់ដឹងផង។ ភគវេ ទ្រង់ព្រះនាមថាភគវេ ព្រោះព្រះអង្គមានដំណើរទៅកាន់ត្រៃភូមិ ថាព្រះអង្គមិនត្រឡប់កើតទៀតឡើយ។ សវកហតោភគវតាធម្មោ ព្រះបរិយាតិធម៌គឺព្រះត្រៃបិដកជាធម៌ គឺព្រះដ៏មានព្រះភិក្ខកន្តរធម៌មាន 9 ប្រការ គឺមេ 4 ផល 4 និព្វាន 1 សន្តតិកោជាធម៌ គឺព្រះអរិយបុគ្គលទាំងពួងដឹងបានឃើញបានដោយបច្ចវេខណញ្ញាណ គឺថានឹងបានដឹង បុគ្គលដតីនោះនោះក៏ទេ គឺឃើញច្បាស់ដោយខ្លួនឯង។ អាកាលេកោជាធម៌ឲ្យនៅផលមិនរងចាំកាល គឺថាកាលបាព្រះអរិយមគ្គកើតឡើងគ្នាមិនបានយឺតយូរឡើយ។ អេហេបាសិកោជាធัวគួរដល់អេហេបាសវិធី គឺថាបើព្រះអរិយបុគ្គលដែលបានសម្រេចមគ្គផលហើយ ក៏គួរនឹងហៅមកមើលបាន។ អោបនយិកោជាធัว គឺព្រះអរិយបុគ្គលគប្បីបង្អោនចុះមកតងក្នុងខ្លួន ដោយអំណាចនៃភាវនាបាចាតាំងវេទិតាពោវេញោហេជាធัว មានអូខដេតញ្ញោបុគ្គលជាដើម គប្បីដឹងគប្បីឃើញច្បាស់ក្នុងចិននៃខ្លួន។ សុបដិបណ្ណោភគវតោសាវកសង្ឃោ ព្រះសង្ឃជាសាវកនៃព្រះដ៏មានព្រះភិលោប្រតិបាននិបានតាមកន្លងប្រណបលកន្តរធัว ឧជុបដិបណ្ណោភគវតោសាវកសង្ឃោ ព្រះសង្ឃជាសាវកនៃព្រះដ៏មានព្រះភិលោប្រតិបាន ងាយបដិបណ្ណោភគវតោសាវកសង្ឃោព្រះសង្ឃជាសាវកនៃព្រះដ៏មានព្រះភិលើប្រតិបាននៅព្រះនិព្វានជាທາງសេមផុតចេតងទាំងពួងសាមីជាបដិបណ្ណោភគវតោសាវកសង្ឃោព្រះសង្ឃជាសាវកនៃព្រះដ៏មានព្រះភិលើប្រតិបានមីជាកម្មគឺប្រតិបានគួរដល់សិលសមាធិបញ្ញាយតិទាំងចាតារិបរិសយុគានៃព្រះសង្ឃឯណាបារាប់ជាគូនៃបរោះទាំងឡាយមាន4គូគឺព្រះសង្ឃដែលបានសម្រេចនៅសោតាសកតិគាមិមេនិងសកតិគាមិផលជាគូមួយអនាគាមិមេនិងអនាគាមិផលជាគូមួយអរហត្តមេនិងអរហត្តផលជាគូមួយអដ្ឋបរិសបង្កលា8គឺព្រះសង្ឃដែលបានសម្រេចនៅសោតាបតិមៈមួយសោតាបតិផលមួយសកតិគាមិមៈមួយសកតិគាមិផលមួយអនាគាមិមៈមួយអនាគាមិផលមួយអរហត្តផលមួយអេសភគវតោសាវកសង្ឃោព្រះសង្ឃទាំងនោះជាសង្ឃសាវកនៃព្រះដ៏មានព្រះភិអាហនយាវលោកគួរទទួលនៅចតុបច្ច័យដែលបុគ្គលនាំមកអំពីចម្ងាយបង្អោនចូលមកបូជាទទួលនៅអាកន្តកទានគឺទានដែលបុគ្គលតាតែងដើម្បីញាតិនិងមិត្តដែលមកអំពីទៅផ្សេងផ្សេងហើយបង្អោនចូលមកបូជាលោកគួរទទួលនៅទានដែលបុគ្គលជឿនៅកម្មនិងផលនៃកម្មហើយបូជាអញ្ចលិករណីយាវលោកគួរដល់អញ្ចលិកម្មដែលសាទវលោកគប្បីធ្វើតាំងលោកកាសាលោជាបញ្ញខេតគឺជាទីដោះឡើងនៃពុយគឺបននៃសត្វលោករកខេតដតីក្រៃលែជាងគ្មានវន្ទាមិចេតយ៉ាងសាពាំងសាបឋានេសបតានថេតាំងសារិយរកធាតមហាពោធិងពុទ្ធរូបាំងពុព្រះបរមចេតិយព្រមទាំងព្រះសារីរកធាននៃព្រះពុទ្ធនិងមហាពោធិប្រាំងដែលគួរនឹងដោយលំអនលំអោនចិត្តបរិសុទ្ធលើកំបងអញ្ចាលេនិងព្រះពុទ្ធារមកានានានោះទាំងអស់ដោយដែលចេះនៃគុណព្រះមានបុណ្យប្រសើរគួរដែលតែងតែរំលោះរំដោះតងភ័យអន្តរាយសូមឲ្យខ្ញុំបានសងសន្ត្រូវទោះចិនឆ្ងាយសូមឲ្យខ្លាយមកជាមិនសូមទាន់ព្រះអរិយមេត្រីថ្លៃវេសនសូមបានសំដូចចិនប្រាថ្នាហងវន្ទាមិពុទ្ធាងភវបារតនានតលោកកេតងតបវេកនិថាងយោលង ចេត្វានពោធិសចនាងអនន្តតាំងព្រះសម្មាសម្ពុទ្ធឯណាព្រះអង្គប្រសើរក្នុងលោកទ្រង់កានបងនៅកិលេសទាំងអស់បានហើយញ៉ាងជន់ជាអនន្តឲ្យត្រាដឹងហើយខ្ញុំសូម មាសម្ពុទ្ធនោព្រះអង្គឆ្លងផុតអំពីច្រាំងនៃភូមិហើយព្រះអង្គជាទងជ័យនៃត្រៃលោកមានតែព្រះអង្គមួយជាទីពឹងនៃសំសាទក្នុងត្រៃភពយ៉ាងនមទាយនតិយាពលិនេសាចពន្ធករិកេសមនីចលកេយ៉ាងតាតយោនកពរេមុនីណោចបាតាំងតាំងបាតលាញចនមហាសិរសានមេមិស្នាមព្រះបាទឯណាដែលព្រះសម្ពុទ្ធនៃស្ទឹងឈ្មោះនមទាស្នាមព្រះបាទឯណាដែលព្រះសម្ពុទ្ធត្រង់ប្រតិស្ថានតងលើភ្នំសាចពន្ធនិងលើភ្នំសុមនកោតស្នាមព្រះបាទឯណាដែលព្រះសម្ពុទ្ធតងក្នុងយោនកបុរីខ្ញុំសូមក្រាបថ្វាយបង្គំដោយត្បូងចំពោះទៅព្រះបាទនិងស្នាមព្រះបាទទាំងនោះនៃព្រះសាក្យមុនីសុវណ្ណមាលិកេសុវណ្ណបពសមនកោដេយោនកពរេនមទាយនតិយាបញ្ចបាទវរាងឋានាងអហង្វន្ទាមិតុរតោខ្ញុំសូមនមស្ការអំពីចម្ងាយដល់ប្រសា5កន្លែងគឺឋានលើភ្នំសុវណ្ណមាលើកមួយលើភ្នំសុវណ្ណបរិពតមួយលើភ្នំសុមេនកោតមួយក្នុងយោងក្បែរស្ទឹងណាំមទាមួយយោកបកោដេងហេបេអាបមយ៉ាងកាលាងការន្តោអតិតោការនិខេតាំងកតោលោកហេតាយនិថោព្រះពុនជាទីពឹងជាពំនឹងសពសានតាព្រះអង្គប្រាថ្នាធ្វើកសាងអកាលយោរាប់ដោយកត់កម្មបាច្រងគណនីហូកិនគោបានត្រាជាសបញ្ញោច្បាស់ជាគ្រូលើភូមិឋានធ្វើកម្មជាកំរងតោយាលំបាប្រានប្រប្រយោជន៍ដល់សំសានខ្ញុំសូមអសិរសាចិត្តប្រាថ្នាបង្គំថ្វានព្រះពុនករណាសាននោះជាទីពឹងសំកាលអាសាមពុនទាំងពុនធនិសេវិតាំងយ៉ាងភវៈភវង្កាចតជីវលោកោនមោអវជាងធម្មវរាសតាសានសត្វតែងកាត់ស្លាមបងប្រចំណងកម្មជាកុលឲ្យវិលវិលអន្តក្នុងភពតូចនំភមធំហេតុតែមិនដឹងធម៌គឺព្រះពពខ្សែផ្សំជាខ្ញុំសូមនមស្ការនៅធម៌ប្របីពិនវិសេសននៅឯងណាកាន់បងនៅអវិជ្ជាគឺបណ្ដាញកិលេសហើយគុណហេយោសីលសមាងតញ្ញាណាពពុតៃហយោតោខេតាញចនេនាងកុសលាតិកានាងតមរយសង្ឃាងសិរសានមេមិព្រះសង្ឃអង្គសាវៈមេសម្រាសទ្ធាត្រង់កបដោយគុណសើត្រង់តញ្ញានកិលេសគ្មានក្នុងអាត្មាជាបញ្ញខេតាចន្ទ្រកាជាកងសលខ្ញុំសូមអនសិរស័យដល់ព្រះរិយបង្គលជាបុណ្យព្រះទសពលជាមង្គលដល់សពសត្វអេចេវមចន្តនមសនយ៉ាងរតនាតយ៉ាងយ៉ាងបញ្ញពិសានទាំងវិបលាងហាលាខាងតាសានុភាវេនហតន្តរាយោខ្ញុំសូមនមស្ការលើកហថាអនសិរស័យបង្គំគុណទាំងបី បនកងកុសលឲ្យបានដល់យើងខ្ញុំណាពេញពោសមាធិរាដូចជាសាធំទូលាយសូមឲ្យកំចាត់បងអពមង្គលទាំងឡាយឲ្យជាចិញ្ចាឆ្ងាយក្តីអន្តរាយកំបីមានដោយកម្លាំងអនុភាព រស័យមានសម្បាំងសានក៏មានមោះដោយគុណនមស្ការត្រៃរតនាប្រសើរគួរសូមអានិសង្សដល់ដល់ឋាននិព្វានហងអជ្ជមយាអបច្ចវេខថ្វាយ៉ាងជ័យវរាងបរិភោតាងតាងយាវតេវស័យតាសបតិខេតាយោនហੰតបសិរាសពសម្ភាសានាបដិខេតាយយាវតេវហិរិកោបណបដិឆាន្តនាឋានសម្ពុទ្ធជ័យវឯណាដែលឯងមិនបានពិចារណាហើយប្រើប្រាស់ថ្ងៃនេះសម្ពុទ្ធជ័យវនោះអញប្រើប្រាស់កំណត់តងដើម្បីនឹងការពារនៅត្រជាក់ដើម្បីនឹងការពារនៅកម្ដៅដើម្បីនឹងការពារនៅសម្ផស្សរបមមោខ្យល់កម្ដៅថ្ងៃតងដើម្បីនឹងបាត់បាំងនៅអវយវៈដែលធ្វើនៅសេចក្តីខ្មាស់ឲ្យកំរើកអាចមយាអបច្ចវេខថ្វាយយោបណ្ឌបាតោបរិភោតោសោនេវតវិយនមតិយដមន្តដនាងវេមាសកាយាសតតយាយាបណាយវិហੰសុបរតយានកហាយអេតបុរាណញ្ចវេតនាបដិហង្ខាមិនវញ្ចវេតនានឧបាតេសាមយាត្រាចមេភវិសតិអនវចតាចផាសវិហាចង្ហានបានដបាដែលណាដែលឯងមិនបានពិចារណាហើយបរិភោគហើយក្នុងថ្ងៃនេះចង្ហាន់បានដបាននោះនឹងលែងដោយក្មេងអ្នកស្រកតេដើម្បីនឹងឲ្យកើតបរិសាមានអ្នកស្រវឹងដោយអ្នកប្រដាល់កតេដើម្បីនឹងប្រដាប់តាតែងស្ត្រីក្នុងបរិយកតេដើម្បីនឹងធ្វើឲ្យផរផង់សម្បុរដោយអ្នកលេងរបាំកតេបរិភោគកំណត់តកដើម្បីនឹងឲ្យតាំងនៅនៃកាយនេះប្រព្រឹត្តទៅដើម្បីនឹងបំបាត់បងនៅសេចក្តីលំបាកដើម្បីហើយនឹងកំចានបងនៅវេទនាចាគឺសេចក្តីឃ្លានដែលមានហើយផងនឹងញ៉ាងវេទនាថ្មីគឺឆ្អែតហួសប្រមាណមិនឲ្យកើតឡើងបានផងកិរិយាប្រព្រឹត្តទៅមិនមានទោសមានមិនច្រអូសកាយមិនច្រអូសចិត្តជាដើមក្តីកិរិយានៅសប្បាយក្នុងអរិយាបថទាំង4ក្តីនឹងមានដល់អញបរិភោគនៅចង្ហាន់បានបាននេអាចមយាអបច្ចវេខថ្វាយយ៉ាងសេនាសនាងបរិភោតាំងតាំងយាវតេវស័យតាសបដិខេតាយោនហੰយដាំងសមកសវិតាតបសិរាសពសម្ភាសានាមបដិខេតាយយាវតេវឧតបរេសយវិណោតនាងបដិសាលានរាមតានតិសេនាសនាពិចារណាហើយបរិភោគប្រើប្រាស់ហើយក្នុងថ្ងៃនេះទីសេនាសនានោះអញបរិភោគកំណត់តកដើម្បីនឹងការពារនៅត្រជាក់ដើម្បីនឹងការពារនៅកម្ដៅដើម្បីនឹងការពារនៅសម្ផស្សរបមនឹងពួរតូចពួរធំទាំងឡាយកំណត់តងដើម្បីនឹងបន្តបងនៅដែលកើតអំពីរដូវហើយអភិរមសំងំនៅក្នុងកម្មដ្ឋានអាចមយាអបច្ចវេខថ្វាយយោគិលានាបច្ចយភេសច្ចបរៈ យាវតេវឧបានណានាងវេយាពាតិកានាងវេទនានាងបដិខាតាយាអាព្យាបញ្ចបរមតាយាតេគ្រឿងបរិខាជាទេរសានៃជីវិតជាបច្ច័យដល់អ្នកជំងឺឯណាដែលឯងមិនបានពិចារណាហើយបរិភោគបរិខារក្សានៅជីវិតគឺថ្នាំជាបច្ច័យដល់អ្នកជំងឺនោះអញបរិភោគកំណត់តងពៀនៅតនីទាំងឡាយដែលបៀតបៀនផ្សេងផ្សេងដែលកើតឡើងហើយដើម្បីប្រាសចាកទុក្ខខ្លាំងជាធម្មតាបនិធានតោបាថាយតថាគតេសតសបារមយតសោបបារមយតសបរមត្ថបារមយបញ្ចមហាបរាចាកតេសាចរិយ៉ាងវាកន្តੰជាតាំងអភិនាខមណាបធានចរិយាពោធិបាលង្កេមេរវចយាសាបញ្ញតាញាណាបដិវេឋានវលោកតរធម្មេពោធិគុណេអវចធ្វាវេសាលយតេសបាការន្តរេសតយមរតាំបរតាំករន្តាអាយាស្មាអនន្តថរវយការញ្ញចតាំងតាំងចិនប្រកបដោយសេចក្តីករុណាចំពោះសត្វទាំងឡាយដូចជាព្រះអានន្តថេដ៏មានអាយុដែលលោកពិចារណានៅព្រះពុទ្ធគុណទាំងឡាយនៃក្របទាំងអស់របស់អំពីសេចក្តីផ្ដើមតាំងប្រាថ្នាជាប្រពន្ធមកគឺបារមីដល់បបបារមីដល់បរមត្ថបារមីដល់មហាបរិច្ចា5ចរិយា3កិរិយាយាងចូលកាន់គួរនៃព្រះមេដាប្រសនកិរិយាយាងចេញសាងអភិន័យសក្រមកិរិយាបំពេញនៅតករកិរិយាកិរិយាចាញ់មាកិរិយាត្រាស់ដឹងនៅសាបញ្ញតាញាណលើពោធិបាលងលោកន្តរធម៌9ព្រះបរតអស់រាត្រីបីខ្នងខាងខ្នងកំពែងទាំងឡាយបីជាន់នៃក្រុងវេសាលីកោដសតសហសេសុចាកវាលែងសានាមបដិកនហន្តយ៉ាងចវេសាលយាមបរិរគមនោសតោភេកសម្ភតាន្តវិធំភយ៉ាងខាបមន្តរធិបេសបរតន្តតាមភនាមហេតវតាទាំងឡាយក្នុងសែននៅអាញ្ញានៃព្រះបរតឯណាមយ៉ាងទៀតព្រះបរតឯណាញ៉ាំ23ប្រការដែលកើតអំពីរងនឹងអមនោនឹងទរពងគឺគ្រាអំណត់ក្នុងក្រុងវេសាលីទៅដោយឆាប្រហាមនេះទេវតាទាំងឡាយយើងសោតឥឡូវនេះនៅព្រះបរតនោយានិធភូតានិសមាកតានិភូមិនិវាយានវអន្តលខេពុភូតឯណាលើផែនដីក្តីពួភូតឯណាជាទេវតាឋាននៅឯដល់អាកាសក្តីដែលមកប្រជុំគ្នាក្នុងទេនេសាបេវភូតាសមនេភវន្តសំពួភូតទាំងអស់នោះមានចិត្តល្អអាថងសេតាំងម្យ៉ាងទៀតចូលស្ដាំនៅភាសិនដោយគោរមតាស្មាហេភូតានិសមេថសាបេមេតាំងការោធមាននសយាបជាយាព្រោះហេតុនោះអ្នកទាំងឡាយជាភូតទាំងអស់ចូលស្ដាំនៅមេ ត្តាចិនចំពោះពពុះសត្វជាមនុស្សជាតិវាចរតាចរន្តយេពលឹងមនុស្សទាំងឡាយឯណាតែនាំមកនៅពលកម្មតាស្មាហេណារាខតាអបមាតាព្រោះហេណោសូមអ្នកទាំងឡាយកុំមើលបំដាំឡើយសូមរក្សានៅមនុស្សទាំងឡាយនោះយ៉ាងកែងជីវៈធាងអធវិហរាងវាសាកេសវាយ៉ាងទ្របឯណាមួយក្នុងលោកនេះនិងក្នុងលោកអតិក្តីរតនវត្ថុដ៏ឧត្តមឯណាក្នុងឋានសួគ៌ក្តីនណោសមាងអតិតថាគតេអ្នកត្រមនឹងរតនតស្មើដោយព្រះតថាគតមិនមានឡើយទាំងពេពន្ធេរតនាបណៃតាងកែវគេព្រះពន្ធនេះឯងជាកែវដ៏អណ្ដំអេតេនសាចេនសវណ្ណសូមសេរីសួស្តីកានមានខយ៉ាងវរិកាងអមតាំបណៃតាយតេចគាសាគមុនីសមាហេតោព្រះសាគមុនីជាម្ចាស់មានប្រតិដំកល់មមបានត្រាដឹងហើយនៅព្រះធម៌ឯណាជាទេទេប្រាចារិយាជាធម៌មិនស្លាប់ជាធម៌ដ៏ឧត្តមណតេនធម្មេនសមាតិកញ្ចេរបស់អ្វីមួយស្មើដោយព្រះធម៌នោះមិនមានឡើយទាំងកែវគឺព្រះធម៌នេះឯងជាកែវដ៏ឧត្តមអេតេនសាចេនសវតិហន្តដោយពាសាចនេសូមសេរីសួស្តីកានមានយ៉ាំពុទ្ធសេដ្ឋបរវណ្ណយេសចឹងព្រះពុទ្ធដ៏ប្រសើរធរដ៏ស្អាតសមាធិមាននន្តរកញ្ញមេហោបណ្ឌិតទាំងឡាយពលហើយនៅសមាធិអនាថាជាធម៌ឲ្យផលដោយលំដាប់សមាធិមេតេនសមោនវេចតេសមាសមាធិនោមិនមានឡើយអ៊ីទាំងបេធម្មេរតនាបណៃតាងកែវគឺព្រះធម៌នេះឯងជាកែវដ៏ឧត្តមអេតេនសាចេនសវតិហន្តដោយពាសាចនេសុំកានមានយេបុគ្គលាអត្តសតាំងបសាថាចាតារអេតានិយោគានិហន្តេបុគ្គលទាំងឡាយឯណា8ចំពោះដែលសាបរទាំងឡាយបាន4គូតេតេខេណយាសុកតាសសាវកាបុគ្គលទាំងឡាយនោះជាសាវករបស់ព្រះសុគតលោកគួរដល់តេខេណាទានអេតេសតនេនមហាផលានិទានទាំងឡាយបុគ្គលទាំងឡាយនោះជាទានមានផលច្រើនឯទាំងបេសង្ខេរតនាមបណៃតាងកែវគឺព្រះសង្ឃនេះឯងជាកែវដ៏ឧត្តមអេតេនសាចេនសវតិហន្តដោយពាសាចនេសូមសេរីសួស្តីកានមានយេសំតលហេនិនកាមិណោកតមសាសនមហេអរិយបុគ្គលទាំងឡាយឯណាក្នុងសាសនានៃព្រះសម្ពុទ្ធទ្រង់ព្រះនាមកោតមប្រកបត្រូវល្អហើយមានចិត្តខ្ជាប់ខ្ជួនឥតមានកម្មតេបាតេបាតាអមតាំងវិកយហលធាមុទានពុតាំបញ្ចមេនីអរិយបុគ្គលទាំងឡាយនោះដល់ហើយនៅព្រះអរហន្តផលហើយចូលទៅកាន់ព្រះនិព្វានបាននៅកិរិយារលត់តតេគឺអិនមានតែងដូឡាយហើយសោយនៅផលិទាំងបេសង្ខេរតនាមបណៃតាងកែវគឺព្រះសង្ឃនេះឯងជាកែវដ៏ឧត្តមអេតេនសាចេនសវណ្ណ សូមសេរីសួស្តីកានមានយថានដខៃឡោបតវੰសេតោសយាចតោពវេតេកអសំដែលគេបបជាំនឹងផែនដីជារបស់មិនកំរើងញោមញ័រដោយខ្ចប់ជុះដែលបមកអំពីទិទាំង4យ៉ាងណាមិនតថបមាសាបរិសੰនេវេចបាសតេនណាពិចារណាឃើញនៅអរិយសច្ចទាំងឡាយតថាគតហៅអ្នកនោថាជាសាបរោះមិនញោមញ័រដោយលោកធម៌ទាំងឡាយប្រៀបដូចជាសសរខឿនដូច្នោះឯងរតនំគឺព្រះសង្ឃនេះឯងជាកែវដ៏អនដំអេតេនសាចេនសវតេហន្តដោយភាសាចនេសូមសេរីសួស្តីកានមានយេអរិយសាចានវិភាវយ័នអរិយបុគ្គលទាំងឡាយឯណាធ្វើឲ្យជាច្បាស់នៅអរិយសច្ចទាំងឡាយដែលព្រះតថាគតព្រះអង្គមានប្រាជ្ញាដ៏ជ្រាលជ្រៅសម្ដែងល្អហើយកញ្ចាបេតេហន្តពុសាបមាតាអរិយបុគ្គលលន់ក៏ដោយណតេភវាងអាធម្មមេតយន្តអរិយបុគ្គលទាំងឡាយនោគងមិនកាន់យកនៅភូមិជាគម្រប8គឺមិនកើតទៀតហួសពី7ជាតិឡើយទាំងបេសង្ខេរតនំជាកែវដ៏អនដំអេតេនសាចេនសវតេហន្តដោយភាសាចនេសូមសេរីសួស្តីកានមានសហវាសតេសនសំចហេតាភវន្តសាកាយតថវចកេចតាញ់ចសីលាបតាំងវាបយតតិកញ្ចេសង្យោចនកិលេបីយ៉ាងគឺសាកាយតថវចកេឆានងសីលបតបរាមាសឯណាមួយសោតាបណ្ណបុគ្គលនោះបានលះបង់ហើយជាមួយនឹងទស្សនសម្បត្តិគឺសោតាបតិមាចតោហបាយេចវបមោតោមយ៉ាងចាអបាយទាំងឡាយ4ហើយចឆាពិឋានានាភពកាតងមិនអាចធ្វើនៅឋានដ៏អាក្រក់ទាំងឡាយ6គឺអនន្តរិយកម្ម5និងកិរិយាងារចិត្តសាសនាដតីឡាយទាំងបេសង្ខេរតនំបណៃតាំងកែវគឺព្រះសង្ឃនេះឯងជាកែវដ៏អនដំអេតេនសាចេនសវតេហន្តដោយពាងកញ្ចាបេសោកម្មងការោតិបាបកាំងកាយេនវាចាយតចេតសាវៈប្រសិនណាបាសោតាបណ្ណបុគ្គលនោះធ្វើនៅបាបព្រោះសេចក្តីភ្លាំងភ្លាត់អភពសោតាសបតេចតិយាសោតាបណ្ណបុគ្គលនៅបាបកម្មនោះឡើយអបាបតាតាតបតេសវតាភាវៈនៃបុគ្គលមានផ្លូវនឹងបានបាងនៅបាបកម្មព្រះពុទ្ធទាំងឡាយបានត្រាស់សម្ដែងហើយទាំងបេសង្ខេរតនំបណៃតាំងកែវគឺព្រះសង្ឃនេះឯងជាកែវដ៏អនដំអេតេនសាចេនសវណ្ណសេរីសួស្តីកានមានវណ្ណាបកំភេយថាផសេតកេកមហានមេស្មឹងកមហេគុំឈើក្នុងព្រៃមានត្រួយលត់លក្នុងខាងដើមកមហារដូវគឺខែក្តៅយ៉ាងណាមែនតថបមានធម្មវរាងអតេសយនពានគាមងបរមាំងហេតាយាព្រះសម្ពុន នៅធម៌ដ៏ប្រសើរជាធម៌អាញាសាទទាំងឡាយឲ្យដល់នៅព្រះនិព្វានដើម្បីប្រយោជន៍ដ៏ឧត្តមប្រៀបដូចជាគុំឈើក្នុងព្រៃដូច្នោះឯងទាំងពេពុទ្ធរតនំនេះឯងជាកែវដ៏អនដ៏មេតេនសាចេនសវតិហន្តដោយពាសាចនេសំសិរីសួស្តីកានមានវរោវរញ្ញោវរតោវរិយហរោព្រះសម្មាសម្ពុទ្ធទ្រង់ប្រទាននៅធម៌ដ៏ប្រសើរទ្រង់នាំមកនៅធម៌ដ៏ប្រសើរអនុត្តរធម្មវរាងអតេសយេព្រះអង្គប្រសើរអិនមានណានាមួយសំដែងហើយនៅធម៌ដ៏ប្រសើរទាំងពេពុទ្ធរតនាមបណៃតាងកែវគេព្រះពុទ្ធនេះឯងជាកែវដ៏អនដ៏មេតេនសាចេនសវតិហន្តដោយពាសាញ់សួស្តីកានមានខៃនាងបរានាងនវាងណាតសម្ភវាងកាមចាស់របស់អរិយបុគ្គលឯណាអស់ហើយកាមថ្មីរមែងបានការប្រកាសវិរតចតាយតិកេភវស្មាងអរិយបុគ្គលហើយក្នុងភពតទៅតែខេនពេជាអវិរលឆន្ទាអរិយបុគ្គលទាំងឡាយអស់ហើយមានឆន្ទៈគឺសេចក្តីប៉ុនប៉ងក្នុងចិត្តបណ្ដោយចម្រើនឡើយនេពន្ធិធារិយថាយាមបតិបោជាអ្នកមានប្រាជ្ញាតែងរលត់ទៅដូចជាតែនេះទាំងបិសង្ខរតនាមបណៃតាងកៅគឺព្រះសង្ឃនេះឯងជាកៅដ៏អនដ៏មេតេនសាចេនសវតិហន្តដោយពាសាចនេកានមានយានិធពុតានិសមាកតានិភូមិនិវាយានវអន្តលខេពុភូដៃណាជាទេវតាឋាននៅលើផែនដីក្តីឋាននៅឯដល់អាកាសក្តីដែលមកប្រជុំគ្នាក្នុងទេនេតថាគតាទេវមនោសពោจิតាំពុទ្ធានធម្មសង្ឃានមាសាមយើងទាំងឡាយសូមនមស្ការនៅព្រះពុទ្ធជាម្ចាស់ទ្រង់បានត្រាស់មកហើយដោយគ្នាដែរទេវតានិងមនុស្សតែងបូជាសូមសិរីសួស្តីកានមានយើងទាំងឡាយសូមនមស្ព្រះធម៌មានមកហើយដោយគ្នាដែរទេវតានិងមនុស្សតែងបូជាសូមសិរីសួស្តីកានមានយើងទាំងឡាយសូមនមស្ការនៅព្រះសង្ឃមានមកហើយតែងបូជាសូមសិរីសួស្តីកើតមាន។